Ada pacu ini kelako, mbak Antra Jit, balu suwin buat sana kurma juan perbaitu. Cakram, trium, prong, perpekut. Buat sana kun kemajuan perbaitu, kutibun, dan cukup tapi Antra Jit, roving Kampuchea Songtin, tak timui, round one. Tak timui round one. Hẹ, chọn mui ở giá lươn nè. Bàn phím nâng ạ. Tạiយ៉ាងណាសម្រាប់អ្នកទាំងពីរបីទឹកនៅលើសមានធាក់មួយទៀតណាធាក់មួយទៀតមកឲ្យចន្ទល់ត្រមេឃកាប់ជើងក្រោមរបស់អូបោះជង្គង់មួយរបស់អាមេរិនបង្គោលខៀវមាំល្អយក៏ដាក់ដៃលឿន2ដៃ3ដៃ4ដៃអូយមកបង្គោលខៀវនេះដៃលឿនណាស់ទាត់ជើងក្រោមរបស់បង្គោលខៀវអាមេរិនទាត់ជើងក្រោមកាប់គល់រំជួយម៉ែកឆក់បានឲ្យ2ដៃរបស់បង្គោលខៀវអាមេរិនមិនទាន់ចេញអាវុធអីជាដុំកពួននៅឡើយទេដើរចូលពីបង្គោលខៀវទាត់ជើងក្រោមពីបង្គោលខៀវមួយដៃផុតបាត់ហើយអាមេរិនឆាកផុតបាទឥឡូវនេះអាមេរិនមានស្នាមបន្តិចទៅហើយ2ដៃបកស1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
បង្គោលស បាទអត់ទាន់ទេបាទប្រមានសិនបាទអត់ស្ដាប់បាទប្រមានដកបន្ទុកហើយ បន្តការប្រកួត បាទបន្តការប្រកួតពីរដៃមួយដៃកែធាក់មួយទៀតមួយដៃបោះជង្គង់របស់អាមរិនកែងរបស់បង្គោលខៀវកណ្ដាប់ដៃរបស់បង្គោលខៀវចូលមួយជង្គង់វិញធាក់មួយរបស់អាមរិនកែងរបស់អាមរិនកណ្ដាប់ដៃរបស់បង្គោលខៀវដើម្បីថ្វាយផ្កាពុកប្រច័ណ្ឌពីរដៃកែងរបស់អាមរិនមួយដៃទៀតរបស់បង្គោលខៀវបោះជង្គង់របស់បង្គោលខៀវកែងរបស់បង្គោលខៀវកណ្ដាប់ដៃរបស់បង្គោលខៀវធំមកទៅទៀតអាមរិនទប់ជើងក្រោមរបស់បង្គោលខៀវកណ្ដាប់ដៃរបស់បង្គោលខៀវវាយក្បាលពោះរបស់បង្គោលខៀវជង្គង់របស់បង្គោលខៀវអាយយទៀបទេតែវាយច្បាស់ណាស់ ចាប់ទឹកទី ចាប់ទឹក ជាន់8ទិសវើគុណខ្មែរ Warriors ញ៉ាំវើករង្វាន់ជាច្រើនកំពុងរងចាំអ្នក បាទឥឡូវនេះយើងត្រឡប់មកវិញហើយបងប្អូនទាំងអស់គ្នាមួយដៃរូបភាពយឺតពីរដៃ3ដៃ4ដៃទៀតអាមដៃទៀតបាទមួយដៃពីរអូចូលបេះកន្លែងនេះបាត់ដៃទាញលោកកញ្ញាកដាលអាមហើយបត់មួយកែងទៀតពីរកែងណោះទើបលោកកញ្ញាកដាលបាទសម្រាប់ចិត្តប្រមានជាផ្លូវការណែមួយកែងកន្លែងនេះចុងក្រោយឥឡូវលោកកញ្ញាកដាលប្រមានហើយអូយចាប់មកទះមកបានមួយសព្រះរាមទៅវិញនៅកន្លែងនេះបត់កែងបានស្អាតបាទទៀបទេប៉ុន្តែចាប់ទះដៃទម្លាក់បត់កែងបាន នៅទឹកចេញក្រៅវឹកស្នាគុណខ្មែរយំ8ទិសគូទី 4 ដែលជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាអសង់ទីនទឹកទី 2 round 2
round 2 ហូលហាត់ដូចគ្នាកណ្ដាប់ដៃពីរដៃរបស់កូខៀវទាត់មួយជើងទៅមួយជើងវិញចូលដៃពីរដៃទាត់មួយជើងរបស់អាមរិនមួយដៃវិញរបស់កូខៀវមួយជើងរបស់អាមរិនទាត់ចេញដៃរបស់កូខៀវខកបានម្ដាយដើរចូលទាត់ជើងក្រោមពីកូខៀវទាត់ខាងលើពីអាមរិនធាក់របស់អាមរិនដើរចូលពីកូខៀវអាមរិនเอเชียเปิดกำลังเวิร์กตัดเชิงกราวมาบโกเขียวตัดเชิงกราวมีบโกเขียวบาบโกกรอมอมรินดาวโจลมวยเชิงปีอมรินเทียปีอมรินปีใดบาบโกเขียวปีใดซองมาใดเป็นบ้ามวยจุกงบ้ามวยจุกงเดียดตัดมวยเชิงมีบโกเขียวตัดเชิงกราวมีบโกเขียวดาวโจลฉะบานมาได้สระเด็ดแทะมวยระบาดมาเรียนเด็ดมวยไดระบาดมันก็เขียวโอ้มันก็เขียวนี่ไดชุบปันนะตัดอัดเตอร์เดปีอมรินมวยเชิงปีอมรินดาวโจเด็ดตัดมวยเชิงโจไดเป็นจับจวบจับจักรกงปีอมรินบาดลอยยากระดาษมาใบใจฉันเพเสียปืนกำลังเวิร์กป้องกันทำมาพลรับชมโชว์ดาวโจลตุดเชิงกราวปีมโกเขียวโทมัสแบกกระบาพวกอัดโจลกันเลยจากจะกงปีอมรินวิ่งไก่กระบาโทมัสอมรินอัดเมียนเอาไว้เจนจ้ะมาตอดมือเชิงกระบาโทมัสอัดเตอร์เดมวยเชิงระบาโทมัสอมรินเชนเชิงรุ่ยมวยเชิงระบาอมรินกับเชิงกราวปีโทมัสมวยไดระบาโทมัสมวยเชิงระบาอมรินดำเนินทวายการโทมัสกับแน่มวยเชิงเทียนโจแกงจับจัวไปอมรินไปจุกงมวยแพ้มวยไปกระบาปัวแกงอัดเจนเดอมรินกระบาปัวกับเชิงกราวตัดมวยเชิงระบาอมรินดาวโจลมวยไดระบาโทมัสมวยไดระบาอมรินซอนจัดโดไปไปบาดรุมวงประชันจงมาปุถแถมวยซอแปรเรียมระบาอมรินกับมวยเชิงตุดเชิงกรามกับคนซอแปรเรียมระบาอมรินเฟเซียเปิดกำลังเวิร์กปีไดระบาโทมัสมวยไกระบาอมรินจับตักทีปีញ៉ាំវើករង្វាន់ជាច្រើនកំពុងរងចាំเนี่ยมันเนี่ยคือตัวสนาโดยมันกระไทยปิดมวยเรียไตรว่าอัดโยลอยเต้ว่าจำนายเชียง$10,000นั่งฟรีได้ไหมน้องว่าเด้แต่หมอกกับมวยเชิงโจลเชิงจำนี้มวยใดที่เราบอกก็คือรุ่งพงประจันทร์ในทวายกาเนี่ยรุ่งพงประจันทร์ปีใดโจลปีใดบอกจุกงมวยระบาอมรินตุดกับตลาดมาเป็นตาโจลตลาดเนี่ยโจลเชิงจำนี้อมรินเนี่ยเบื่อแต่ไอ้อมรินแถมมวยเชิงระบาอมรินมวยจุกงระบาอมรินซอแปรเรียมระบาอมรินแต่มวยปีไปใดระบาบังโกลเขียวทมมาในตึกช่างเกลือวักษณะคนขมายประใบตื้อกูตีบวนเราจะกำลังตะเพวันตราเจรเวงกัมพูชาสองตินตักตีใบจิตกระดัดโปรดไฟนอรอนมาอะไรนี่โชว์นะตักตีใบได้จิตตักกระดัดโปรดได้มามวยปีระบาโทมัสตัดไปเจอตัดเตอร์ตัดมาโอ้ยโทมัสนี่อัดอันยืดไอ้เต้มาจุกงมวยจรึบตัดมวยเชิงระบาโทมัสกับมวยเชิงระบาอมรินบาดทำไมเดียดแน่ดำเนินทวายการระบาโทมัสจากจุกงระบาอมรินตัดเชิงกราวอัดเตอร์ระบาโทมัสปีใดมวยใดใบใดตึงโอ้ยไก่ระบาอ
អមរិនកែងរបស់ធម្មជង្គង់អមរិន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 បាទ បង្គោលស បាទចឹងគេដូចជាមានប្រេងបាទចូលភ្នែកចំបាញ់មិញបាទតោះឥឡូវទៅបន្តទៀត បន្តការប្រកួត បាទបន្តការប្រកួតមួយពីរទាត់ជើងក្រោមទាត់មកជើងចូលវិញដៃរបស់ធម្មនេះលឿនណាមួយជើងរបស់អមរិនមួយដៃរបស់ធម្មមួយជើងរបស់អមរិនទៅមកទេភេសជ្ជៈបើកម្លាំងធ្វើគាត់ឈ្នះបោះជង្គង់ចូលហើយទាត់មួយជើងរបស់ធម្មមួយដៃរបស់ធម្មមួយកែងរបស់អមរិនកែងរបស់អមរិនមួយជង្គង់របស់អមរិនមួយដៃចូលមកដៃរបស់ធម្មវិញទាត់កាប់មួយជើងដូចគ្នាហាក់មួយរបស់អមរិនបោះជង្គង់របស់អមរិនជង្គង់អមរិនបាទនេះធម្មនៅតែដើរចូលពីរដៃរបស់ធម្មមួយជើងរបស់អមរិនទាត់មួយជើងរបស់ធម្មទាត់មួយជើងសងមកវិញទាត់ជើងក្រោមរបស់ធម្មទាត់មួយជើងរបស់អមរិនមួយដៃរបស់ពីរដៃរបស់ធម្ម3ដៃ4ដៃមួយកែងរបស់អមរិនទាត់មួយជើងរបស់អមរិនបោះជង្គង់របស់អមរិនឆក់មួយដៃរបស់អមរិនបាទធាក់មួយកែងរបស់ធម្មជង្គង់អមរិនកណ្ដាប់ដៃជង្គង់អមរិនកែងរបស់ធម្មជង្គង់អមរិន ចប់ទឹកទី3 ឥឡូវនេះលោកអាញាកដាលបាទបែកញើសហើយបាទលោហិតប្រឡាក់ពេញអាវ បាទបែកទាំងសងខាង បាទបែកទាំងសងខាង តែអត់បែកអ្នកទី3ទេ បាទនេះជន់ទី3ប្រឡាក់ នេះរូបភាពយឺតទឹក3អំបញ្ញទាត់មួយរបស់ Thomas ទាត់សងវិញរបស់អមរិនធាក់កាត់ចេញចន្ទុរិមីរបស់អមរិនចូលដៃរបស់ Thomas ចូលបាទនិយាយពីថាបោះប្លង់ដៃខាងស្ដាំខាងឆ្វេងរបស់ Thomas នេះច្បាស់ចាក់ជង្គង់របស់អមរិនទាត់លើឆក់ស្ដាំមួយ Thomas ចូលឆ្វៃបានឆ្វេងទៀតបាទបោះកែងឆ្វេងរបស់អមរិនចូលដៃវិញរបស់ Thomas នេះទាត់សងមួយទៀតពីអេអមរិនជង្គង់អមរិនទាញមកកន្លែងនេះចុងទឹកអំបញ្ញបាញ់ជាប់ទឹកទី3 បាទអូថ្ងៃនេះលោកអាញាកដាលលឿនក៏លឿនលះក៏លះប្រឡាក់លោហិតបាទជោគពេញអាវតែមិនអីថ្ងៃនេះ បាទ អាយដាមប្រធានសហព័ន្ធលោកមកផ្ទាល់អញ្ចឹងទស្សនាផ្ទាល់អញ្ចឹងឃើញអាវនេះពិតជាប្រឡាក់ដោយសារធ្វើការមែន បាទអញ្ចឹងដូរអាវថ្មី អញ្ចឹងដូរអាវថ្មីឲ្យ បាទមិនងាយឃើញអមរិនបែកទេបាទថ្ងៃនេះបែកតាំងពីទឹកមួយ តាំងទឹកម្លេះមក បាទតាំងពីទឹកមួយមកចូលបែកបាទអញ្ចឹងគឺហើយក៏អត់ងាយឃើញបាទលោកអាញាកដារាប់ដែរ បាទងាយទេ បាទងាយទេបាទអញ្ចឹងលើកនេះបាទ Thomas ជាប្រវត្តិសាស្ត្ររបស់គាត់ បាទធំម៉ាស់ល្អ បាទ បាទប៉ិនសាច់របស់ធំម៉ាស់នេះអត់ប្រមាណទេសាច់គាត់ ពេលដែលឡើងមកដំបូងឃើញហ៎គាត់បខំចាំវាយ បាទតា បាទគាត់អរគុណបាទអូខេបាទល្អដូចគ្នាបាទអរគុណបាទលោកស្រីនាងកញ្ញាជាទីមេត្រីបាទខ្ញុំបាទក៏សូមប្រកោតទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសូមអរគុណកូននេះស្មើគ្នា បាទលទ្ធផលសម្រាប់អ្នកទាំងពីរគឺស្មើ